ទាំងអស់គ្នាមុខពេលអត់មានបញ្ជ្រុយអញ្ចឹងស្អាតទេស្អាតត្រូវអត់ចុះបើមានបញ្ជ្រុយវិញចាំមើលមើលពេលខ្ញុំមានបញ្ជ្រុយមិនដែរស្អាតអត់អឺអត់ស្អាតត្រូវអត់វាធំហ៎ដូចដូចតនេះអីមកហឹមវាអត់ស្អាតហើយអញ្ចឹងយើងទុកទៅអីនៅដូចអញ្ចឹងអីនេះវាអត់ស្អាតវាអត់អត់ស្រឡាញ់មើលនិយាយរួមអ្នកខ្ញុំណាខ្ញុំអត់ស្រឡាញ់បើមានណាហើយបើដាក់នៅចុងច្រមុះវិញប៉ុណ្ណាណៃមិញមកនេះខ្លះមានធំធំអញ្ចឹងណាយើងត្រូវសម័យមើលថាអឺពេលមានយើងមានបញ្ជ្រុយធំធំអញ្ចឹងមិនដែរវាស្អាតអត់វាអត់ស្អាតដូចស្អីទុំនៅលើច្រមុះហើយដូចស្អីអញ្ចឹងវាអត់ស្អាតណាចុះបើយើងមានអត់បញ្ជ្រុយវិញស្អាតជាងត្រូវអីអញ្ចឹងបើសិនណាកាត់ហើយចង់កាត់ហើយអត់មានស្នាមទៀតចាមក NG ចាធានាជូនមកអត់ខងសាច់អត់ស្នាមចាព្រោះដោយសារយើងមានថ្នាំបាត់ខងសាច់ជាមួយនឹងថ្នាំបាត់ស្នាមហើយការកាត់ធានាជូនហ្មងសិតតអ្នកមានជំនាញកាត់ជូនអត់មានស្នាមទៀតចា។